ថ្ងៃនេះគឺមានរឿងថ្មីរឿងប្លែកបងប្អូនហើយរន្ធត់ជាងរាល់ដងដោយសារតែជួបជាមួយនឹងបុគ្គលដែលឆ្នើមនេះគាត់ប្រកែកហើយគឺជួបជាក់ស្ដែងហ្មងណាធានាថារឿងនេះបងប្អូនស្ដាប់ហើយជក់ចិត្តហើយសឹងថាឲ្យធ្វើឲ្យវែងតែម្ដងណាអញ្ចឹងគឺយើងមកជួបគាត់ទាំងអស់គ្នាចង់ដឹងថាសាច់រឿងរបស់គាត់រន្ធត់ព្រឺព្រួចយ៉ាងណាជំរាបសួរអ្នកម្ដាយចាជំរាបសួរកូនចាអញ្ចឹងអ្នកម្ដាយអាចនិយាយពីរឿងរ៉ាវដែលអ្នកម្ដាយជួបផ្ទាល់ហ្មងណាឲ្យបងប្អូនយើងយកទៅស្ដាប់ដើម្បីទុកជាការកំសាន្តអារម្មណ៍ណាចាពីមុនអើយកាលពីខ្ញុំនៅប្រហែលជាអាចថា2ឆ្នាំជាង3ឆ្នាំមុនខ្ញុំបានជួបប្រទះពាក់ព័ន្ធជាមួយនឹងខ្មោចពុះធំរឿងនេះរឿងពិតណាអត់មែនជារឿងកលៃមិនមែនជារឿងប្រឌិតសម្រាប់យកមកឲ្យបងប្អូនស្ដាប់ដើម្បីអីទេកាលពីផ្លូវ60ម៉ែត្រអ៊ីអន3យើងហ្នឹងកាលនោះគេមិនតាន់មានអ៊ីអន3គេអត់តាន់មានផ្លូវអីចឹងទេចាម៉ោងប្រហែលជា2:10ជាងម៉ែជិះឡានមកដឹកប្តីម៉ែពីខាងសុបបកោមកដល់ខាងវងមូគូសៅ3ពេលដែលម៉ែជិះមកដល់តាមផ្លូវមកតាមផ្លូវមេឃភ្លៀងតិចហើយផ្ទះបាញ់មានភ្នែកតូលជាច្រើនដោយឡែកម៉ែបើកឡានតាមផ្លូវអញ្ចឹងទៅចេះតែឃើញភ្លើងវាភ្ញាក់វាអីចឹងណាកូនឃើញផ្លែចាភ្លែទៅម៉ែនឹកឃើញថាបើសិនជាបើកឡានយើងតាមផ្លូវយើងធម្មតាយប់ទៅហើយផ្លូវ60ម៉ែត្រល្ងឹតណាកូនចាល្ងឹតទៅក៏ល្ងឹតទៅម៉ែចេះតិចមកដល់ស្ពានកន្លែងផ្សារពេជ្រជ័យហ្នឹងម៉ែឃើញមានខ្មោចម៉ែដំបូងម៉ែគិតថាមិនមែនខ្មោចទេម៉ែគិតថាវាជាមនុស្សអញ្ចឹងណាហើយគួយបក់ដៃឲ្យយើងឈប់ដើម្បីសុំយើងជិះណាចុះឃើញមុខអត់ម៉ែឃើញសំភៀលកូនឃើញហើយឃើញគាត់អង្គុយនៅអាកន្លែងមកពីស្ពានតិចមកអាស្ពានហ្នឹងគឺឥឡូវនេះស្ពានហ្នឹងអាសាគ្រោះថ្នាក់ម៉ែជិះមកដល់ស្ពានហ្នឹងឃើញខ្មោចហ្នឹងម៉ែស្មានតែមនុស្សបក់ដៃទៅម៉ែងាប់អីហើយមនុស្សពោះធំអីក៏មកកាត់មុខឡានយើងឲ្យភ្លៀងសរសេចចឹងហើយអត់ទៅផ្ទះរកស្បែកយើងអត់នឹកឃើញថាខ្មោចទេចាស្រាប់ម៉ែថាឈប់ឡានមិនកើតតែយកប្រធាតហើយស្រាប់ម៉ែភឺសបល់ខ្ញាក់ម៉ែភឺសបល់ម៉ែក៏បើកហួសនឹងទៅដល់ថ្ងៃងាកមើលកញ្ចក់ក្រោយអត់ឃើញបាត់ឈឹងអត់ឃើញបាត់ឈឹងព្រលឹងខ្ញុំថាជួយខ្មោចលើងដឹងម៉ែអត់អស់ចិត្តម៉ែបើកត្រឡប់មកមើលវិញចាម៉ែអត់ឲ្យខ្លាចខ្មោចផងព្រោះខ្លាចខ្មោចគេត្រឡប់មើលវិញទៅអីម៉ែបើកឡានហ្នឹងកាលនោះម៉ែឡានជាឡានអាម៉ាស៊ីណាអសត្រឡប់ឃើញមកវិញតែអត់ឃើញខ្មោចលើងមែនត្រឡប់ទៅវិញនឹកឃើញហ្នឹងបើសិនជាខ្មោចនឹងមានអីចឹងទិកសលផលបន់ឲ្យគាត់ទៅធ្វើម៉េចគ្នាម៉ោង2:10ជាងម៉ោង1ហើយដល់ពេលឃើញអញ្ចឹងយើងខ្ញោកភ័យថាអើយអញខ្មោចលងមែនvậyចេះជីត្រឡប់ដល់ផ្ទះវិញមកដល់ចិត្តដល់មុខច្រកចូលចាប់តែឃើញទៀតឃើញម្ដងទៀតឃើញម្ដងទៀតឃើញផ្សារទៀតតដែរឬមកក៏ថ្មីមែនអត់ទេតដែរហ្នឹងតែក៏វាមិនវាដើរមកលឿនឬក៏មានអាណាដប់យើងនៅក្នុងចិត្តចឹងចាបានតែវាមែនតែណៃចឹងដូចថាយើងអត់ចិត្តថាគីឡូវាមែនខ្មោចយើងសង្ស័យណាចាដល់ពេលម៉ែទៅនឹកឃើញហួសទៅដល់មុខងាកមើលកញ្ចក់ឡានផ្សារទៀតអត់ឃើញបាត់ឈឹងទៀតចឹងយើងសន្និដ្ឋាន 100% ខ្មោចមកឡោងហើយម៉ែអាសាឃើញម៉ែអាសាឃើញអាសាអីចឹងទៅណាពួកយើងធ្វើគ្រូយើងមើលឃើញខ្លះភាគច្រើនគឺអ្នកដែលដូចថាគ្នាស្លាប់ដោយយុទ្ធធម៌ឬក៏ស្លាប់ដោយអត់មានសាច់ញាតិអីចឹងទៅច្រើនតែមកដង្ហែមកសុំអីហ្នឹងសម្រាប់ដូចថាឲ្យគ្នាទិសកសលផត់បន់ឲ្យគ្នាអញ្ចឹងអានឹងហៅខ្មោចអត់តែហៅចាហើយរឿងហ្នឹងមានប៉ុណ្ណឹងម៉ែមានប៉ុណ្ណឹងតែខ្ញុំសុំមករឿងនៅផ្ទះចាស់ម៉ែណារឿងផ្ទះចាស់ហ៎ចាផ្ទះចាស់ដែលថ្ងៃម៉ែថាអត់នៅមានអីហោះចូលព្រីងផ្លោងជំនាន់កាលមុនម៉ែផ្ទះចាស់ហ្នឹងជួលគេជំនាន់យូរហើយអានេះម៉ែនិយាយមិញហ្នឹងគឺថ្មីពី3ឆ្នាំហ៎អាពីអូនគេតន់ធ្វើកាលមុនម៉ែខ្
ខ្មោចថ្មីខ្មោចឪពុកនេះអេខ្មោចឪពុកតើខ្មោចថ្មីមកប៉ុណ្ណាខ្មោចឪពុកថ្មីនេះមួយខែនេះចាមកតោគាត់បានខូចហើយខូចទៅយើងយកគាត់មកធ្វើបន់ធ្វើទៀនអីចឹងទៅដើម្បីប្រពៃណីខ្មែរយើងធ្វើទៅគាត់ដើរមកឲ្យម៉ែឃើញកូនទាំងអស់គាត់ឲ្យឃើញតែម៉ែភ្នែកម៉ែហ្នឹងគឺច្បាក់ខាងមើលតែហ្មងគឺគាត់ដើរមកចឹងទៅគាត់ដើរនឹងដើរលក្ខណៈស្រុកស្អាតបាទដែរណាម៉ែហូបមនុស្សធម្មតាយើងឃើញគាត់ដើរអើតមើលមុខកូនចៅគ្រប់គ្នាចឹងណាចាហ្នឹងយើងមិនតាន់លើកសពទៅបូជាទេយើងឃើញគាត់ក៏យើងនៅស្គីយើងខ្លាចបងប្អូនកូនក្មួយអីខ្លាចណាចាដល់យប់ថ្ងៃទី2យើងបូជាឲ្យអស់លេងហើយយើងបូជាយើងដេកធម្មតាអាចារ្យគេរៀបចំខណ្ឌសីមាពតសីមាមកឲ្យមានពលឹងខ្មោចឬក៏ពលឹងអីបន្លំខ្លួនចូលក្នុងផ្ទះស្រាប់ទេចាយើងអ្នកធ្វើបន់ទេម៉ែដេកមិនទាន់លក់ផងគាត់ដើរទៅដើរមកមានចាំម៉ោងអត់ម៉ែពេលគាត់ដើរណាម៉ោងប្រហែលជា2:47នាទីម៉ែមើលម៉ោង2:47នាទីចាគាត់ដើរទៅដើរមកដើររបៀបដូចមនុស្សហុញដូចថាចង់ចូលផ្ទះអញ្ចឹងណាចាម៉ែអើតមើលទៅក៏ងាកមើលម៉ោងទៅឃើញម៉ោង2:47នាទីម៉ែងើបឡើងម៉ែយំពលឹងខ្មោចគាត់មែនយើងជឿជាក់ 100% ចាមិនមែនយើងនិយាយដើម្បីចង់បានប្រយោជន៍ចង់បានអីទេរាល់ថ្ងៃចុះពេលយើងយំឃើញយំចឹងទៅដោយឡែកមានអ្នកចិត្តខាងឃើញដែរអ្នកចិត្តខាងឃើញគាត់នឹងអង្គុយក្រៅផ្ទះអត់អាហ្នឹងយើងធ្វើបុណ្យតែមិន7ថ្ងៃណាយើងធ្វើបុណ្យហើយបូជាហើយចាយើងដេកនៅផ្ទះទៅអ្នកចិត្តខាងឃើញគាត់នឹងអង្គុយមុខផ្ទះឃើញអង្គុយដោយការគាត់នៅរស់មែននៅរស់អង្គុយយកជើងគេឃើញគឺតាំងឃើញអំពេញអង្គុយយូរជើងនៅមុខផ្ទះហ្នឹងអត់តាណាសោះចុះធម្មតាមនុស្សយើងស្លាប់ទៅគេពត់សីមាកូនពត់សីមាចាគេពត់យកកបោយកឲ្យពត់សីមាមកឲ្យមានព្រលឹងមានខ្មោចអីចូលផ្ទះទេព្រោះឥឡូវហ្នឹងធម្មតាតែគាត់ស្លាប់ទៅពីនៅរស់គេហៅតាពេញចាដល់ពេលគាត់ស្លាប់ទៅមិនគេហៅខ្មោចតាពេញចាឈ្មោះគេថែមមួយទៀតខ្មោចតាពេញហ្នឹងហើយតែខ្មោចទៀតតែខ្មោចទេកូនគេខ្លាចគ្រប់គ្នាមិនថាយើងមិនថាគេទៅឲ្យតែពាក្យថាខ្មោចពីមុខត្រូវម៉ែត្រូវខ្មោចពីមុខមកគឺខ្មោចតាពេញចឹងឃើញខ្មោចតាពេញនៅគួយនឹងអញ្ចឹងតែម៉ែអត់ខ្លាចសោះបើអ្នកចិត្តខាងចិត្តអីគេខ្លាចណាធម្មតាវាខ្មោចថែបាសខ្មោចមកហើយចាអញ្ចឹងគេខ្លាចគេឲ្យញើតចុះពេលមុនគាត់ដូចថាចាយឋានអញ្ចឹងមានផ្ដល់ជាសញ្ញាឬមួយក៏ឲ្យកូនឲ្យជាសញ្ញាមិនអត់ឲ្យទេអាហ្នឹងគេហៅថាមានបន្ថោទុកមុនចាតែយើងដេកឬសពឃើញគឺថាបងប្អូនម៉ែចឹងមានបងប្អូនម្នាក់ដែរនាំគ្នាទៅដើរលេងមាត់សមុទ្រចាដើរលេងមាត់សមុទ្រថាខ្យល់ព្យុះធំមកខ្យល់ព្យុះបងប្អូនម៉ែនាំគ្នារត់ជុំគ្នារត់គេកន្លែងព្យុះហ្នឹងក៏រត់មកទាំងអស់គ្នារត់មកដល់គោកណែមកដល់ឆ្ងាយពីសមុទ្របន្តិចក៏អង្គុយញ៉ាំតកកឈូសចាមិនដឹងបានតកកឈូសមកពីណាគេអង្គុយញ៉ាំតកកឈូសម៉ែបាក់ថ្មីទ្រាមហ្នឹងអាហ្នឹងឲ្យហេតុយើងតែយើងនឹកឃើញហ្នឹងអីទេវាបាក់ថ្មីអីចឹងទៅអាហ្នឹងឲ្យយើងឲ្យហេតុថាមានមនុស្សយើងធម្មតាបរមរានយើងឲ្យតែដេកយូរសពឃើញបាក់ថ្មីធ្គាមមានឈាមមានអីហ្នឹងគឺមានសាច់ញាតិហើយចាគឺល្អទេប៉ុន្តែដោយឡែកយើងឃើញហ្នឹងអីទេយើងគិតថាល្អចឹងណាចាយើងឲ្យបថ្នោមុនដែរអញ្ចឹងណាអស់ហ្នឹងអស់ហើយមានតែប៉ុណ្ណឹងចង់បានបណ្ណាទៀតនិយាយមកយប់តបលឺមកអស់ដែររឿងខ្មោចច្រើនណាចាអញ្ចឹងសម្រាប់បងប្អូនដែលគាត់កំពុងតែតាមដានស្ដាប់របស់ Channel អតីតកាលសូមអរគុណសម្រាប់ការតាមដានបងប្អូនអាចចុច Subscribe ដើម្បីទទួលបានវីដេអូនិងរឿងថ្មីៗប្លែករន្ធត់ចាអញ្ចឹងក៏សូមអរគុណបងប្អូនទាំងអស់គ្នាជម្រាបលាសុខសប្បាយណា